ហ
ហើយឆ្នាំនេះយើងមិនមានឱកាសដើម្បីធ្វើបុណ្យនៅឆើតព្រោះហ្វាដើគាត់ឈប់នៅនឹងហ្វាដើថ្មីចូលមកហ្វាដើចាស់នឹងចេញផុតទៅវត្តយើងមិនទាន់មានទំនាក់ទំនងជាមួយនៅហ្វាដើថ្មីនឹងចាំហើយយើងមិនបានធ្វើឆ្នាំនេះសង្ឃឹមតែឆ្នាំក្រោយយើងនឹងបានធ្វើនៅឆើតដូចរាល់ឆ្នាំអញ្ចឹងអាត្មាដើរទៅរកកន្លែងផ្សេងផ្សេងដែរប៉ុន្តែមិនបានទេមកបងចង់សូមចម្រើនពរញាតិញោមជ្រាបអំពីបុណ្យចូលឆ្នាំហើយហេតុអីបានជាយើងធ្វើបុណ្យចាប់តាំងពីថ្ងៃនេះរហូតដល់ថ្ងៃទី16 5ថ្ងៃញោមណាសូមអនុមោទនាសូមអនុមោទនាបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរឆ្នាំកុលឯកសារពុទ្ធសករាជ2563គ្រិស្តសករាជ2019សូមអនុមោទនាសូមអនុមោទនានមស្ការថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យសូមអនុមោទនាហិមេទិបតុបានិសការេពុទ្ធំព្រមញ្ញំសង្ឃំអភិពុទ្ធេយិមិមេតាបេតាទីនំឧបវន្តានហើយចាំៃហើយចាទីការតានអត្ថាយាហេតាយាសោខាយាព្រមព្រះករុណាសូមបូជាចំពោះនៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាម្ចាស់ដោយគ្រឿងសក្ការៈទាំងឡាយមានទាននិងរូបជាអាននេះតាមបីសេចក្តីចម្រើនតាមបីសេចក្តីរោយោតាមបីសេចក្តីសុខបាលអ្នកក៏មានគុណទាំងឡាយមានមេត្តាបិតាជាតាមផងដល់ខ្ញុំព្រះករុណាផងអស់កាលជាអង្វែងរវងអ្នកមោតសាភាកវៈតោព្រះតោសម្មាសម្ពុទ្ធាសញ្ញាមោតសាភាកវៈតោអរហតោសម្មាសម្ពុទ្ធាសញ្ញាមោតសាភាកវៈតោอิเตเปสาวเพียกเวียอาราธังสัมมาสัมพุทธเวจีจารณะสัมปันโนสุขะตาลูกาวิตุรานนท์อาราวปริสัตตมมัสสาระเทสัตถะเตเวมนุสสานังพุทธโตเอกเวียเอตังหะระหะสังยุตตังพุทธัง เสรสามะเมมิตังจะพุทธัง หิเมสะ คาเร อภิโพชะยีมิ วาคาตอง ยะเตเวทาตวงโมสันเตนเตกาอัตตาลิกาเอ
ปัสสิกขาอาปัญญิกาปัญจตังเวทิตาโพเวญโยให้เตตังสวาคาตาที่คุณะสังยุตตังความแห่งเจตสานะเมียมิตังจะความแห่งอิเมสะตาเรอภิโภคะหิโสปะเดปันโนยะระเวตตาสาเวตสังโฆอุจุปะเดปันโนยะระเวตตาสาเวตสังโฆเยยะปะเดปันโนยะระเวตตาสาเวตสังโฆสามัยเจปะเดปันโนยะระเวตตาสาเวตสังโฆยะติเตนจันตาริโพลิสตุเกมิอันทะโพลิสัพพตะลีเอสัพเพเวตาสาวะตะสังโฆคาหุนไนยาวปาหุนไนยาวเตเขไนยาวอันจะวิสารไนยาวอันโนตารังปัญญาเทตังโลกัสสาเตตังสุปะเทปันนาดิปุตตสังยุตตังสังแกงเสรสานะเมียมิตังจะสังแกงอิเมสะคาเรอภิโภจะหิมิติเจวะมัจจันตุมะนะมะสนะยะยะมะสัพพะนะรัตนัตถยังยังปัญญาปิสันเตงปิปุลังคะลักขังตัสสะโลกิยเวระหะกันตะกายะญมโสมนมัสการพุทธะหะอสิสัยบังคุมคุณเตงไว้ผู้เลิศลมไทโลกาสมผลของโกศลให้บังชาวยึกย่อมนาสิงผู้สมาธิเรียกเจอสาทุนตูเลียสมเอาคำจัดวางอัปมังคุณเตงลายเอาเทียนเจนจัดชายไปอันรายกองไปเมียนเอาคำหลังอานเพียปัญญาเลียบเจียประเทียนกองปัญญาใสเมียนสมัครสารก็เมียนมูลดาวิคุณเนี่ยมาสกาไตรมาประสาทผู้สมอานิสังลุงรักเอาทานเนี่ยเพียงวันเตียมิเจตยังสาเปียงสาปะทานเนสุปะกันเตตังสาไรรักเทียตกมหาพุทธึงพุทธแกรูปังสักกะลังยมโสมทวายบังคุมผู้ประรองใจได้พร้อมเตรียมกระสารีรักเทียบในแปรปุตนังมหาพุทธีพระคุณได้ป่วยนักได้ลมอดลมเอาจัดปอดสดเลือกคำฟังอันจะดีนังเปรียพุทธะรูปธรรมะองค์เปรียบุตรีได้ทัดในกรุงตีทานเนียนรูปแก่อ้อต่อยแต่ยังในกุลเปรียบเมียนปนเพราะสาธุได้ตายแต่รุมรวบรุมอาตกในอันรายสูงเอาจงวานสมเพื่อจะตกความแก่ลายสัตว์
្រូវទូចិត្តនិឆ័យសូមឲ្យក្រៃមកជាមិត្តសូមតនព្រះអរិយាមេត្រីថ្លៃនេះសិទ្ធសូមបានឃើញធម៌ពិតសំដៅចិត្តប្រាថ្នាអូកាសៈយៈយ៉ាងបន្តេវិសុងវិសុងរៈខន្ធថាយៈទេសៈរៈនេនៈសហបញ្ចសីលានិហេចាមៈទុតិយំបេយៈយ៉ាងបន្តេវិសុងវិសុងរៈខន្ធថាយៈទេសរណេនាសហបញ្ចសីលានិចាមៈតតេយំបេយយំបន្តេវិសុងវិសុងរៈខន្ធាយៈទេសរណេនាសហបញ្ចសីលានិចាមៈអនុគ្គហង្កត្វាសីលំទេកតោបន្តេនៈមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សៈភិក្ខវៈតោឧទិហង្សរណំកច្ឆាមិឧទិហង្សរណំកច្ឆាមិធម្មំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិសង្ឃំសរណំកច្ឆាមិទេយំបេពុទ្ធំសរណំកច្ឆាមិទុតិយំបេពុទ្ធំសរណំកច្ឆាមិទុតិយំបេតហំមំសរណំកច្ឆាមិទុតិយំបេតហំមំសរណំកច្ឆាមិទុតិយំបេសង្ឃំសរណំកច្ឆាមិទុតិយំបេសង្ឃំសរណំកច្ឆាមិអតិយំបេពុទ្ធំសរណំកច្ឆាមិអតិយំបេពុទ្ធំសរណំកច្ឆាមិអតិយំបេតហំមសរណំកច្ឆាមិអតិយំបេតហំមសរណំកច្ឆាមិអតិយំបេសង្ឃំសរណំកច្ឆាមិអតិយំបេសង្ឃំសរណំកច្ឆាមិទេសរណំ
ណំវេខន្តិបាណាតេបេតាវិរិយមនីសិកាបទៀងសមាទិយាមិបាណាតេបេតាវិរិយមនីសិកាបទៀងសមាទិយាមិអគ្គនាទានាវិរិយមនីសិកាបទៀងសមាទិយាមិអគ្គនាទានាវិរិយមនីសិកាបទៀងសមាទិយាមិកាមេសមិច្ឆាចារាវិរិយមនីសិកាបទៀងសមាទិយាមិកាមេសមិច្ឆាចារាវិរិយមនីសិកាបទៀងសមាទិយាមិអគ្គមច្ចរិយាវិរិយមនីសិកាបទៀងសមាទិយាមិអគ្គមច្ចរិយាវិរិយមនីសិកាបទៀងសមាទិយាមិមុសាវាទាវិរិយមនីសិកាបទៀងសមាទិយាមិមុសាវាទាវិរិយមនីសិកាបទៀងសមាទិយាមិសុរាមេរយមជ្ឈបមាទតានាវិរិយមនីសិកាបទៀងសមាទិយាមិសុរាមេរយមជ្ឈបមាទតានាវិរិយមនីសិកាបទៀងសមាទិយាមិឥមានិបញ្ចសិកាបទៀនិសាទុកង្កាទវាអបមាទេនន្តចកលង្សមរខេតពានបន្តេវិកាលភោជនីវិរិយមនីសិកាបទៀងសមាទិយាមិវិកាលភោជនីវិរិយមនីសិកាបទៀងសមាទិយាមិណាចកិតវិតិតវិសោកតេសនៈមិលិកន្តវិលេបនធិរណមន្ដនវិភូសន្និដ្ឋានាវិរិយមនីសិកាបទៀងសមាទិយាមិណច្ចគីតវិតិតវិសោកទេសនាមេលាគន្ធវិលេបនធេរណមន្ដនវិភូសន្និដ្ឋានាវិរិយមនីសិកាបទៀងសមាទិយាមិបោជាសយនមហាសយនាវិរិយមនីសិកាបទៀងសមាទិយាមិបោជាសយនមហាសយនាវិរិយមនីសិកាបទៀងសមាទិយាមិឥមំអដ្ឋង្គៈសមនាកតំពុទ្ធេបញ្ញត្តំឧបោសថំឥមំចរិតំឥមំចតិបសំសម្មាទិវៈអភិរក្ខិតំសម្មាទិយាមិខ្ញុំសូមករុណាសូមសមាទាននៅឧបោសថសិលដល់ប្រកបព្រមដោយអង្គ8ដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ត្រាស់បញ្ញត្តិទុកហើយនេះដើម្បីនឹងរក្សាឲ្យបរិបូរប្រពៃអស់កាលកំណត់ថ្ងៃនេះនិងយប់នេះសូមកុសលចូលជាអបនិស្ស័យ
ធ្វើឲ្យច្បាស់នៅព្រះនិព្វានអាយដអនាគតកាលទៅឯមុខនេះហោអ៊ីម៉ានីអត្ថសិក្ខាបទានិឧបោសថាសីលវសេនៈអ៊ីម៉ាញ់ចរតង អ៊ីម៉ាញ់ចតិវសាង សាធុកង កាត់វ៉ា អាបមាទេនៈ សម្មារក្ខេតាព្យង សីលេនៈ សុខិតង ចន្តេ សីលេនៈ ភូក សម្បទា សីលេនៈ ណភូតង ចន្តិ តស្មា សីលំวิสาวทยาอีวิปเตสปัตติยะยะสัพสัมปเตสเสยะสัพตุทุยะสัยะปัตติตังปิยะเมนเลียงวิปเตสปัตติยะยะสัพสัมปเตสเสยะสัพพะยะเมนสัยะปัตติตังตุเมนเลียงวิปเตสปัตติยะยะสัพสัมปเตสเสยะสัพโรกุเมนสัยะปัตติตังตุเมนเกลียงសូមប្រកាសណាចម្រើនព្រះប្រតិទិនបានគល់ហើយបៃតាភិភិសុខាបានទីស្ទីអន្តរាយគួមហើយបៃញ្ញាទុកញ្ញាបៃញ្ញារូបអោអវិនិយបាទនៈមោទេសាភិភិវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតោសពិគវតោអរហតោសម្មាសម្ពុទ្ធាសនមោតោសពិគវតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធំសរណំកច្ឆាមិធម្មំសរណំកច្ឆាមិសង្ឃំសរណង្កាចាមិទុតិយំបិពុទ្ធំសរណង្កាចាមិទុតិយំបិធម្មំសរណង្កាចាមិទុតិយំបិសង្ឃំសរណង្កាចាមិតតិយំបិពុទ្ធំសរណង្កាចាមិតតិយំបិធម្មំសរណង្កាចាមិតតិយំវិសង្ឃំសរណង្កាចាមិសម្ពុទ្ធេអត្ថវិសញ្ចទ្វេទសញ្ញសាសកេបញ្ញសតសាសារិណមយមិសរសាអហង្ទេសង្ឃមមិញ្ចសង្ឃិញ្ចអតរេណណមយមិហង្នមការានុភិវេនានវាសាពេឧបាទវេអនេកាអន្តរាយាបវិនាសន្តោសេតតោសម្ពុទ្ធេបញ្ចបញ្ញាសញ្ចចតវិតតេសហាសកេតេសតសហាសារិណំយាវិសេរសាអហង្ទេសង្ឃមមិញ្ចសង្ឃិញ្ចាតរេណណមយមិហំนมาการานุเพียวเวนญาณฟาสาเปโอปาตเวอเนกาอันตรายยาไปวินาสันตวเสสตาวสัมปุทเทนวัตรสเตอันตชาตาไลสสาสเกวีสเตสตสหาสานินามิยมิเสรสาอาหังเตสังธรรมเอ็นจะสังขันจะอาตเรนะนามิยามิหังนมการานุเพียวเวญญาณภาสาเปอปาตเวอเนกาอันตรายานไปวินาสันตวาเสสาตองอุเตตยัญจ
ាកមាអេកាយជាហរិសវណ្ណោបតវៈបព្វយសោតាំងតាំងនមាសាមិហរិសវណ្ណាំបតវៈបព្វយសាន្តយាចកតាវិហារេមុតិវសាំងយេព្រះមនាវេតកសាបធម្មេតេមេនមោតេចមាំងបាលយានតនមាតពោធិអនាងនមាតពោធិយានមោវិមតានាងនមោវិមតិយាយមាំងសាបរតាំងកតថាមោរោចរតេសនាបេតិយញ្ចាកុមាឯករិជាហរិសវណ្ណោបតវៈបព្វយសោทางต่างนามาสามีอะไรสวรรค์นางปตวาปเพียสังตยาจะกตาเพียไรมุราตังเยเพียมนาเวตุกสาปธรรมเตเมนมนเตจะมังปาละยานตนามาตโปทีนางนามาตโปทียีนโมยมตานางนโมยมติยายมังสาวประตังกาตาโมโรเวียสมกาปยีเตจยังเตวมโนสามนางจโยอนุปราจิตาวีระเสนาภิกันตาสมันตาเวียสทโยจเนียคังตเมตาทัทธานาวัฏแห่งเศรษฐานจักขมาปเวียปุเวสังสารันตาวเตปัจจักขังวิสาติีปริยาปันนาติสาวตานังเตตายจะสุขายจะโพธิกายจังสาเทศภาปรัตตันตามเพียรนามยาเหงยวนตนนิมตังงวมังกลายจิโยจามเนียเปล่าสกนาสสันโตปาปาก้าวโตสเป็นนางอาการตังโพธิอาตามเนียสังเทียนเทียเวนวินาธมันตโตคาปาตาชนะตกขาพยาปาตาชนะพยาสาวกาปาตาชนะสาวกาฮาวตุสาปีปาริเนาเอตาวตาจำเฮสาปตังคอยสามปะเตียงสาเปติเวียนโมตานตุสาปสามปาติสัตยาเตียนางตตานุสัตเทยสัยลังเรียขานุสาปเตียเพียวเรียประตานุแกชันติวตากตาสาเปปุถีพลาปาตาปาเจกานัญจยาพลังอรหันตานัญญเตเจนระคังเพื่อนเทียมีสาเปียสาวมีอาการในกาวเทียถาวตายสาปปารินังโปเรตฟาปารมัยสาเปียปาตาสัมโปตมตมังเอเตนสาชเวเจนาหาเตเจียมังกะเลังเตียตาปอที่ยโมแลสังญานางนั้นเทวะโนเอวังฟังวิญโยหาวจียะเตียมังกะแลปราจิตปาลังเกงใส่เสพปฐวิปาวกระเรอภิเศกเอสาปโปเทียนางอาแกปาตาปมาวตาเตสเนียคาตังสมยังกะแลงสวาเปียตังสหติตังสัญนาสมหตาวสัจจะแทงเปรียมอาจารย์สัพเทกินังกายกรรมังเวียจากรรมังปเทกินังปเทกินังมโนกรรมังปนัยทีเตปเทกินังปเทกินานิกาทวานละแพมเตเทปเทกินเณนาเทเมสรณังอัญญังโพโทเมสรณังวรังเอเตนะสาจุเวเจนาลเต
យាមៀងកលៀងណាទិមេត្រណងអញ្ញងធម្មមេត្រណងវរងអេតេនសាជវេចេណាទេយាមៀងកលៀងណាទិមេត្រណងអញ្ញងសង្ឃោមេត្រណងវរងអេតេនសាជវេចេណាទេយាមៀងកលៀងយ៉ាងកិញរតណងលោកេវចតេវិវធំពតរតណងពតសមងណាចតាស្មាសតៃពវន្តេយ៉ាងកិញរតណងលោកេវេតេវិវធំពតរតនាងធម្មសមាងនាតិតាស្មាសោថៃពវនតេយ៉ាងកាញ់ចរតនាងលោកេវេតេវិវធំពតរតនាងសង្ឃសមាងនាតិតាស្មាសោថៃពវនតេសង្កាធ្វាពុទ្ធរតនាងអោតាំងឧត្តមវរមេតាំងទេវមនោសានាងពុទ្ធតេជេនសោតនាងញោតន្តបាតវីសាពីតោខាវោបតមេតតេសាកាធ្វាធម្មរតនាងអោតាំងឧត្តមង្គរង្គរេលាហោបតមនាងធម្មតេចេនសោតនាងញាសន្នបតវិសាពេភយយវោបតមេតតេសាកាធ្វាសង្ឃរតនាងអោតាំងឧត្តមង្គរង្គរអោណៃយ៉ាងបោណៃយ៉ាងសង្ឃតេចេនសោតនាងអ្នកសានុបាទវាសាភិរោគាវោបតមេនតោទេសាភិយាវិវចន្តោសមោចរាយទាំងពួងទាំងឡាយប្រាជ័យគឺថាចូលឲ្យជាវៀងចែងឆ្ងាយទៅសាភិរោគោវិញ្ញាបន្តោសមអាយរោគទាំងពួងរបស់អ្នកជាសាស្ត្រផ្ោទៅមានតែពវកន្តរាយោអន្តរាយមៃមានដល់អ្នកឡាយខៃទីជាយកពវៈសូមឲ្យអ្នកជាបកុលមានសេចក្តីសុខមានអាយុវៈនាមោតាសៈភគ្គវៈតោវៈកតោសម្មាសម្ពុទ្ធសម្យោមោតាសៈភគ្គវៈតោសម្ភិទ្ធិយោតោអរហន្តោសម្មាសម្ពុទ្ធាសៈបព្វប្រកករណាដ៏ចម្រើនហើយបព្វប្រកករណាដ៏ចម្រើនហើយទីចង្ហាន់បណ្ឌបាទីចង្ហាន់បណ្ឌបាទីខ្ញុំប្រកករណាទាំងឡាយនេះទីខ្ញុំប្រកករណាទាំងឡាយនេះប្រកបដោយធម៌ប្រកបដោយធម៌កើតឡើងដោយធម៌កើតឡើងដោយធម៌មកដោយធម៌បានមកដោយធម៌កាណាទាំងឡាយកាណាទាំងឡាយសូមវេនៅសូមវេនៅសង្ឃពុទ្ធនេះសង្ឃពុទ្ធនេះគេដល់ព្រះសង្ឃគេដល់ព្រះសង្ឃមានប្រពុទ្ធជាប្រធានមានព្រះពុទ្ធជាប្រធានដើម្បីអតិជូរដើម្បីអតិជូរដល់លោកអ្នកដ៏មានគុណទាំងឡាយដល់លោកអ្នកដ៏មានគុណទាំងឡាយតាបៃតាមានតាបៃតាជូនជីតាជូនជីតាមានពិការទាំង7សន្តាមានពិការទាំង7សន្តាលោកអ្នកមានគុណទាំងឡាយនោះសូមលោកអ្នកមានគុណទាំងឡាយសូមគាល់នៅសូមគាល់នៅសង្ឃពុទ្ធនេះសង្ឃពុទ្ធនេះព្រមទាំងបរិខាព្រមទាំងបរិខាអាទុកដូចជារបស់នៃខ្លួនអាទុកដូចជារបស់នៃខ្លួនហើយសូមអនុមោទនាយកចោលសូមអនុមោទនាយកចោលអនុមោទនារួចហើយលោកអនុមោទនាលោកថាសូមគុណលំដសូមឲ្យលោកលំដចាតុកតោចាតុកតោវិរិយទាំងពូវិរិយទាំងពូសូមប
បានសម្រេចសូមបានសម្រេចនៅសម្បត្តិទាំងឡាយ3ប្រការនៅសម្បត្តិទាំងឡាយ3ប្រការមនុស្ស1សម្បត្តិ1សម្បត្តិទេវតា1សម្បត្តិទេវតា1សម្បត្តិព្រះនិព្វាន1សម្បត្តិព្រះនិព្វាន1តាមសេចក្តីប្រាថ្នាតាមសេចក្តីប្រាថ្នាអ្នកមានគុណតំណលោកអ្នកមានគុណទាំងឡាយនឹងចរទាំងឡាយនឹងចរហើយអំណាចផលានិសង្ឃអំណាចផលានិសង្ឃហូជូនទៅហូជូនទៅដាច់នេះអូនដាច់នេះអូនរាពីដងផងអូនរាពីដងផងរាបីដងផងអូនរាបីដងផងសាធុសាធុសាធុគេទាំងហាន់ទាំងអស់គ្នាខ្ញុំណាចូលចេញតាមចិត្តពីទាំងអស់គ្នាបាទពីមួយពីបីបាទសូមស្ដីឆ្នាំថ្មីជំនុំថ្មីខ្ញុំបានជួបជុំមិញឆ្នាំថ្មីឆ្នាំកុលឯកស័កពុទ្ធសករាជ2563រិស្សសករាជ2019អត់ទេថ្ងៃសូមជូនពរជំនុំពុទ្ធបរិស័ទអរគ្នាបានសុខបានចម្រើនបានជាបានផុតពីរូបាផ្សេងផ្សេងរូបាដែលមាននៅក្នុងកាយរូបាដែលមាននៅក្នុងចិត្តសូមឲ្យជាឲ្យទ្រង់ស្រាលឲ្យបានសះស្បើយបានសុខបានចម្រើនប្រវោតទៅឲ្យសូមទេវតាថារសាវត្តជូតនារាមទេវតាថារសាទឹកដីព្រៃប្រសាទេវតាថារសាសហរដ្ឋអាមេរិករដ្ឋញូវយ៉កនិងទេវតាថារសាពិភពលោកទាំងមូលបានជួយថារសាការពារញោមទាំងអស់ក្នុងក្រុមគ្រួសារទាំងចិត្តទាំងឆ្ងាយសូមបានសុខបានសុបាយបានចម្រើនតទៅកុំបីអខានឡើយឆ្នាំថ្មីនេះណាញោមឡោកអរគុណមកជូនពរញោមញោមបានអត់ញោមបាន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 បពេលមកបាទនៅរយៈពេលទៅតែដែរពេលថ្ងៃទី10ហ្នឹងបានមកយកបាទចឹងទៅហើយវិធីផ្សេងទៀតបើទាំងឯងលោកមកបានចាំកិត្តគុណទៀតទៅណាញោមខ្ញុំមកម្ដងនេះមួយឆ្នាំពីរឆ្នាំហ្នឹងបានដំបូងដល់មកលេងសិនពេលលោកផ្សេងផ្សេងមកបានដែរប៉ុន្តែមិនដឹងម៉េចអញ្ញាតបានមកលោកខ្មែរយើងនៅថៃបើលោកខ្មែរនៅថៃបើនៅថៃ10ឆ្នាំហ្នឹងបងស្គាល់ឯងបងខ្ញុំស្គាល់ប៉ុណ្ណាអញ្ចឹងសក់គុណសក់បាយអត់ស្គាល់ទៀតបាទហ្នឹងលោកទៅរៀននៅថៃលោករៀនបានច្រើនច្រើនហ្នឹងរៀននៅខ្មែរដូចគ្នារៀននៅថៃអញ្ចឹងរៀននៅខ្មែរទាំងប្រមាណទៅបន្តនៅថៃបានហើយយើងរៀននៅខ្មែរមកដល់អាមេរិកភាសាឡើងថ្មី
ហើយអ្វីដែលយើងមាននៅស្រុកខ្មែរមានតែអង់គ្លេសមួយអាចបន្តបានមានបាលីមានអីមកបន្តយើងមានអីប្រើពោសំណាប់អរំយងប៉ុណ្ណឹងការដែលឲ្យពោជ័យអំពីសំណាក់ប្រសងអំពីសំណាក់លោកអាចារ្យគឺជាប្រពៃណីនៃព្រះពុទ្ធសាសនាយើងហើយក៏ជាប្រពៃណីនៃខ្មែរយើងដែរណាមិនបានមានន័យថាលោកឲ្យយ៉ាងណាអាចារ្យឲ្យយ៉ាងណាយកបានចឹងទេថាការឲ្យពរជ័យដើម្បីលើកទឹកចិត្តញោមដើម្បីជំរុញទឹកចិត្តញោមឲ្យជ្រះថ្លានៅក្នុងការធ្វើបុណ្យធ្វើកុសលញោមហ្នឹងកាលណាបញ្ញោមមានចិត្តជ្រះថ្លាមានចិត្តល្អនៅក្នុងផ្លូវធ្វើបុណ្យធ្វើកុសលហើយញោមហ្នឹងក៏ខំប្រឹងធ្វើប៉ុន្តែលោកខ្លះអាចារ្យខ្លះឲ្យពរហ្នឹងវាលើសលុបមិនពោះណាពោះកម្រិតក៏វាមិនត្រូវតែញោមហ៎ឲ្យពរហ្នឹងវាសមហេតុសមផលដែរបានវាត្រូវដូចជាពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈបលៈគឺញោមទាំងអស់សុទ្ធតែមានអាយុញោមទាំងអស់សុទ្ធតែមានពរសម្បល់វណ្ណៈញោមទាំងអស់សុទ្ធតែមានកម្លាំងកាយកម្លាំងចិត្តញោមទាំងអស់សុទ្ធតែមានសេចក្តីសុខអញ្ចឹងញោមអញ្ចឹងហើយពរទាំង4ប្រការហ្នឹងឲ្យមានពុះហេតុគឺអ្វីអ្វីដែលយើងទាំងអស់គ្នាមានប៉ុន្តែគ្រាន់តែលើកទឹកចិត្តគ្រាន់តែនិយាយឲ្យយើងទាំងអស់គ្នានឹងលើដឹងឲ្យសប្បាយឲ្យរីករាយឲ្យជ្រះថ្លាវាបានសុខដែរនៅពេលហ្នឹងញោមណាហើយនៅពេលឲ្យញញោមនៅពហួសកម្រិតហួសហេតុហួសផលអាហ្នឹងវាមិនបានហាក់បីដូចជាកុហកញោមណាចឹងហើយអាចារ្យក្តីប្រសងក្តីត្រូវឲ្យពលជាតិញោមហ្នឹងទៅសំហេតុផលដែរមិនបានញោមណាហួសហេតុផលក៏មិនបានចឹងបានជាលោកប្រសងជាតិច្រើនគឺឲ្យនៅពុទ្ធពរមានន័យថាពលពុទ្ធណាញោមណាអាយុវណ្ណៈសុខៈបលៈពលពុទ្ធពលឆ្លងឲ្យពលអញ្ចឹងនិងពវៈទុសាពមានកលៀងរះខន្ធុសាបតិរតាសោពុទ្ធិនិភិវេណៈសម្បធម្មានិភិវេណៈសម្បសង្ឃិនិភិវេណៈសទិសោថៃពវានតុតេហាដោយអំណាចនៃគុណពុទ្ធគុណពធគុណបសង្ឃសូមទេវតាថារសាញោមសន្តធម៌សន្តពរនៅក្នុងទ្រឹស្ដីនៃពុទ្ធសាសនាមានហេតុមានផលអញ្ចឹងយើងបានសុខបានចម្រើនដោយអំណាចនៃគុណពុទ្ធតាមណៃនិគុណពធតាមណៃនិគុណបសំហើយណៃនិទេវតាថារសាយើងតាមណៃនិបុណ្យកសលដែលយើងបានធ្វើព្រោះយើងមិនបានធ្វើបុណ្យធ្វើកសលគ្នាណាបានជួយយើងការទេណាញោមទេវតាក៏ជួយនឹងការប្រពុតក៏ជួយនឹងការពធក៏ជួយនឹងការបសំក៏ជួយនឹងការណាណាក៏ជួយនឹងការអញ្ចឹងក៏ឲ្យយើងល្អដែរអញ្ចឹងល្អអ្នកល្អនឹងជួយអញ្ចឹងញោមដោយតឡាការអញ្ចឹងបើយើងធ្វើខុសអតឡាការក្តីយ៉ាងម៉េចតើតឡាការស៊ីដំណប់នឹងបានជួយបានព្រោះថាតឡាការនឹងល្អត្រឹមត្រូវថាมันអាចកាត់ក្តីឲ្យយើងត្រូវបានទេពេលណាដែលយើងខុសអញ្ចឹងយើងអញ្ចឹងវាជាការប៉ັດ
ជាក់ស្ដែងនៅក្នុងជីវិតរបស់យើងនឹងនៅក្នុងសង្គមយើងបច្ចុប្បន្ននឹងគឺធម៌ប៉ុណ្ណឹងគឺប៉ុណ្ណឹងណាញោមគឺមិនចេះថាមកគ្មានហេតុគ្មានផលគ្មានការពិចារណាឲ្យបានត្រឹមត្រូវហ្នឹងទាំងយើងទាំងអស់គ្នាដឹងទេថាហេតុអីបានយើងចូលឆ្នាំយើងចូលឆ្នាំរាល់ឆ្នាំមានរឿងហើយញោមស្ដាប់ធម៌ច្រើនណាស់ញ ញោមតាម YouTube តាម Facebook តាមប្របីនៃប្របីនៃម៉ែបាត់ក្បាលព្រំក្បាលព្រំហ្នឹងក៏នេះបើយើងប្ររូបចូលឆ្នាំពីព្រោះមានរឿងណាសូមបញ្ជាក់ថាដែលយើងប្ររូបធ្វើបន់ផ្សេងផ្សេងគឺប្រកបទៅតាមរឿងនឹងឯងរឿងនិទានព្រះពុទ្ធសាសនារឿងនិទានខ្មែរគឺសុទ្ធតែមានន័យន័យរៈន័យជ្រៅយ៉ាងណាយ៉ាងណាហ្នឹងព្រោះយើងសិក្សាទៅបានយើងដឹងណាញោមមកបើយើងគ្រាន់តែស្ដាប់តែរឿងហ្នឹងមកផ្លែដូចជារៈដូចអត់ស្គាល់មានន័យប៉ុន្តែបើយើងពិចារណាអត្ថន័យសេចក្តីជ្រៅទៅបានយើងដឹងតែយើងសិក្សាទៅណាយោមកព្រោះដូចយោមមានប្រសាថាយើងចូលឆ្នាំពីព្រោះមានរឿងនិទានខ្មែរដែលឲ្យឈ្មោះថារឿងធម្មបាលកុមារធម្មបាលកុមារយើងមកចាំរឿងយោមកណាចាំមកកបិលមហាយើងធម្មបាលកុមារយើងឯងហើយរឿងធម្មបាលកុមារហ្នឹងរឿងយ៉ាងម៉េចរឿងភ្នាល់គ្នារឿងដាក់ប្រាថ្នាជាមួយនឹងគ្នាហើយភ្នាល់ហ្នឹងប្រាថ្នាហ្នឹងមិនមែនភ្នាល់តែទូចដាក់លុយដាក់កាក់ដាក់សម្ភារៈទេគឺដាក់ជីវិតហើយហេតុអីបានជាដាក់ជីវិតពីព្រោះតែគោរពនៅសច្ចធម៌ពីព្រោះតែគោរពនៅព្រះធម៌ព្រះធម៌នឹងមានតម្លៃធំធេងជាងអ្វីៗទាំងអស់អញ្ចឹងជីវិតយើងនឹងដែលរស់សុខចម្រើនទៅបានទាំងនៅក្នុងភពនេះនិងភពក្រោយក្រោយក៏ដោយសារព្រះធម៌ព្រះធម៌គឺអីយ៉ាព្រះធម៌គឺសភាវៈត្រទ្រូងយើងគ្រប់គ្នាសភាវៈត្រហើយត្រូងយើងឲ្យនៅចឹងយោយ៉ាងដូចផ្ទះយើងចឹងត្រូវមានសសរត្រូវមានជើងសសរត្រូវមានដីចឹងយោត្រូវមានគ្រឹះហើយធំដូចជាសសរដូចជាជើងសសរដូចជាបធរណីដូចជាគ្រឹះចឹងត្រទ្រង់ឲ្យផ្ទះនឹងនៅយើងក៏ចឹងដែរតើអត់មានធំមិនអាចនៅបានទេចឹងយោហើយបានតែចឹងពីព្រោះអត់ជើងនៅបាត់ឡៃយើងមើលមើលសង្គមសពថ្ងៃបើសង្គមល្អសង្គមឬក៏បុគ្គលណាមួយគ្រប់គ្រងមនុស្សក្រអត់មានណាមួយគ្រប់គ្រងមនុស្សក្រមនុស្សក្រគេអត់គ្រប់គ្រងមកគេមិនទុកចិត្តគេមិនដើរចិត្តគេមិនរាប់អានគេមិនធ្វើការជាមួយគេខ្លាចមនុស្សក្រអញ្ចឹងអត់មានពីណាត្រទេហើយតើអត់មានពីណាត្រទៅណាវិញអត់ញៀតតាមមានពីណាក្រនៅក្រៅសង្គមប៉ុន្តែសង្គម
បច្ចុប្បន្នសង្គមទំនើបគេចេះតែជួយត្រគ្នាយល់មកមានមណ្ឌលកែប្រែអញ្ចឹងទៅមានកន្លែងដាក់គុកដាក់អីដើម្បីអប់រំអញ្ចឹងទៅយល់មកហើយបងនេះកន្លែងហ្នឹងទៅបានហើយអត់នៅទេតែមានគ្នាត្រង់ត្រង់មកធម៌ក៏អញ្ចឹងដែរធម៌ហ្នឹងគឺអំពើល្អណាយល់ធម៌មានន័យថាអំពើល្អអំពើល្អដែលយើងបានធ្វើទៅអំពើល្អហ្នឹងត្រយើងក៏ត្រយើងត្រយើងឲ្យនៅឲ្យមានអាយុវណ្ណៈសុខៈពលៈហ្នឹងញញុំអញ្ចឹងមិនមែនតែធម៌នឹងត្រទេគឺថាសង្គមទាំងមូលដែលជាសង្គមល្អហ្នឹងអ្នកដតីល្អល្អទាំងអស់ហ្នឹងគេត្រយើងដែរគេគ្រប់ត្រយើងបើសិនមានអ្នកណាចោលទេអ្នកណានឹងខុសមិនល្អទេមានអ្នកដតីគេល្អគេឃើញហ៎មិនមែនទេអ្នកនឹងល្អទេត្រទេគេត្រអញ្ចឹងសង្គមល្អត្រយើងប្រធមត្រយើងអ្នកល្អល្អហ្នឹងត្រយើងយើងនៅញញុំអញ្ចឹងបានជាធម្មបាលកុមារនឹងមានធម៌ហើយធម៌នឹងមានតម្លៃហើយប្រព្រំភ្នាល់ជាមួយនឹងធម្មបាលកុមារដើម្បីដាក់ជីវិតប្រធមមានតម្លៃណាណាយកដូចជាទស្សនវិទូសូក្រាតទេណាយកទស្សនវិទូក្រិចសូក្រាតហ្នឹងគេគាត់បានរកឃើញតាមហេតុតាមផលទស្សនវិទូតាមវិជាសាស្ត្រក៏ប៉ុន្តែវាផ្ទុយនឹងសាសនាគ្រឹស្តអញ្ចឹងសាសនាគ្រឹស្តសម្រាប់គាត់ការទូសម្រាប់គាត់គេឲ្យគាត់រួចដំណាំគាត់រួចគេឲ្យគាត់មានរទេចេញពីស្រុកស្រុកក្រិចគាត់មិនទៅប៉ុន្តែគាត់ថ្លែងធម៌គាត់ថាធម៌ហ្នឹងវាផ្លៃជាជីវិតរបស់គាត់ណាយកគាត់ឲ្យគេសម្រាប់យកឆ្នាំនៃគេបំពល់យកមកផឹកខ្លួនឯងសម្រាប់ខ្លួនឯងណាយកអ្នកប្រាជ្ញគឺឲ្យតម្លៃធម៌អញ្ចឹងអញ្ចឹងរឿងធម៌បាលកុមារហ្នឹងអញ្ចឹងព្រះព្រំលើកដង្កើងនៅព្រះធម៌ឲ្យគោរពនៅសច្ចធម៌ចាញ់ប្រាថ្នាធម្មបាលឲ្យកាត់កងខ្លួនឯងហើយញោមអញ្ចឹងព្រះធម៌ហ្នឹងមានន័យថាម៉េចនៅក្នុងរឿងហ្នឹងអរគុណញោមបានយល់បន្តិចបងធម្មបាលកុមារហ្នឹងជាកូនកណ្ដុំទីជាកូនអ្នកមានទ្រព្យសម្បត្តិហើយគាត់នឹងឆ្លាតឆ្លៀវវៃជាអ្នកចេះត្រៃវេទកំពីត្រៃវេទខ្ញុំមកមិនមែនកំពីបើត្រៃវេទទេកំពីត្រៃវេទគឺព្រហ្មញ្ញសាសនាខ្ញុំមកអ្នកចេះទូចេះទាចេះមើលលក្ខណៈមនុស្សមើលបាតដៃមើលបាតជើងមើលបុគ្គលិកលក្ខណៈឯហ្នឹងគឺព្រហ្មញ្ញសាសនាខ្ញុំមកពីត្រៃវេទណាចេះបកកាយខាងហ្នឹងគឺមើលដឹងបុគ្គលិកលក្ខណៈសំបីឲ្យឆ្លាតទៅក៏ដឹងថាអ្នកហ្នឹងត្រូវការនៅណាដែរណាព្រហ្មញ្ញសាសនាបកកាយដល់ថាហ្នឹងដែរញោមណាប៉ុន្តែនៅតែការឆ្លាតវល់វល់ក្នុងវិលវត្តអសង្សាមិនដូចជាព្រះសាសនាគឺអស់កន្លែងលែងវល់វល់ក្នុងវិលវត្តអសង្សាញោមណាបើអញ្ចឹងធម្មបាលកុមារហ្នឹងគាត់ចេះនៅក្នុងសពភូមិគាត់នឹងគាត់បកាយជាងគេចេះជាងគេគាត់ខ្លាយទៅជាគ្រូបាអាចារ្យរបស់អ្នករតីទាំងចាស់ទាំងក្មេងនឹងគេគោរពគាត់ខ្លាយគាត់ណាហើយគាត់សំដែងធម៌ពេញបដាគេរាល់ថ្ងៃនៅក្នុងសពភូមិគាត់នឹងតែសំដែងយូរយូរទៅល្បីពេលល្បីទៅមិនល្បីដល់សពភូមិធម្មតាល្បីទៅដល់ព្រំហ្នឹងព្រះព្រំកបិលមហាព្រំល្បីហើយក្បាលមហាព្រំគាត់ជាអ្នកធំជាងគេគាត់ជាអ្នកគ្រប់គ្រងពិភពលោកអ្នកបកើតលោកអ្នកគ្រប់គ្រងពិភពលោក
អ្នកធ្វើឲ្យលោករលីដែរតែសារលោកដែរអញ្ចឹងលើទៅដល់ព្រំនោះព្រំណីមានអ្នកបកាយលើអញក្នុងមួយមិនត្រូវមានខ្លាពីរតែមានមូលអត់អាប្រទេសមួយមិនត្រូវមានស្ដាយពីរណាញោមអញ្ចឹងព្រះព្រំហ្នឹងក៏ចុះមកនៅភូមិស្រុកធម្មបាលកម៉ាហ្នឹងក៏ដាក់ប្រាថ្នាជាមួយនឹងធម្មបាលកម៉ាតែណែធម្មបាលកម៉ាលើថាណែឯងបកាយណាអញ្ចឹងដាក់ប្រាថ្នាជាមួយយើងដាក់ប្រាថ្នាមកយើងយើងឲ្យអ្នកឯងរកប្រាថ្នា3បើអ្នកឯងរកឲ្យយើងឃើញយើងនឹងកាត់ក្បាលខ្វាយចំណោយអ្នកឯងអ្នកឯងរកឃើញហ្នឹងបើអ្នកឯងរកមិនឃើញទេអ្នកឯងត្រូវកាត់ក្បាលអ្នកឯងឲ្យយើងចឹងធម្មបាលកុមារទោះបីជាចេះយ៉ាងហ្នឹងក៏ដោយគាត់ពិចារណាព្រមគឺក្បាលមហាព្រំឲ្យ7ថ្ងៃអររចំឡោយហ្នឹងបងរមិនឃើញគឺកាត់ក្បាលខ្លួនឯងផ្អែកព្រំបងរមិនឃើញប្រគំកាត់ក្បាលខ្លួនឯងមកជាធម្មបាលកុមារណាញោមប្រាថ្នាណាប្រាថ្នាយ៉ាងម៉េចប្រាថ្នាទី1សួរថាពេលព្រឹកសេរីនៅឯណាពេលថ្ងៃត្រង់សេរីនៅឯណាហើយពេលអលោកចូលដែរនឹងសេរីនៅណាធម្មបាលកុមារហ្នឹងគិតពិចារណាប្រើជាព្រះរោគយ៉ាងណាក៏រងឃើញថ្ងៃទី1ថ្ងៃទី2ថ្ងៃទី3ថ្ងៃទី4ថ្ងៃទី5ថ្ងៃទី6រងឃើញអញ្ចឹងនៅតែថ្ងៃទៀតរងឃើញថ្ងៃហ្នឹងគឺថាដល់កំណត់ពេលត្រូវកាត់ក្បាលឲ្យក្បាលមហាព្រំអញ្ចឹងក៏មានកំណត់មួយថាដើរចេញពីប្រាសាទទៅចូលក្នុងព្រៃណាដោយទូចិត្តដោយអស់សង្ឃឹមហើយអញ្ចឹងរត់ចូលទៅក្នុងព្រៃទៅដល់ក្នុងព្រៃឃើញដើមថ្នោតមួយក៏អង្គុយផ្អែកដើមថ្នោតហ្នឹងទៅណាយកមកលើដើមថ្នោតហ្នឹងមានសត្វអន្ទ្រីឈ្មោលញីសត្វអន្ទ្រីញីហ្នឹងសួរសត្វអន្ទ្រីឈ្មោលហ្នឹងថាតើស្អែកហ្នឹងយើងបានមហោអេស៊ីហើយឥន្ទ្រីឈ្មោលក៏ប្រាប់ថាយើងបានឆ្ងាញ់សាច់ចម្លែកគឺសាច់ធម្មបាលកុមារដោះប្រាថ្នាកបាលមហាព្រំមិនរួចទេដូច្នេះស្អែកនេះជាថ្ងៃទី7ថ្ងៃចុងក្រោយដោះមិនរួចនឹងកាត់កបាលថ្វាយដល់មហាព្រំហើយយើងនឹងបានសាច់ធម្មបាលកុមារហ្នឹងព្រីហើយឥន្ទ្រីញីនឹងសួរថាចុះប្រាថ្នាប្រាថ្នាស្អីទៅដែរធម្មបាលកុមារដល់អំរួចហ្នឹងគឺប្រាថ្នាទី1ពេលព្រឹកស្រីនៅឯណាពេលថ្ងៃត្រង់ស្រីនៅឯណាហើយពេលចូលដេកស្រីនៅឯណាអត្រីនេះគឺសួរតទៅទៀតថាអញ្ចឹងចម្លើយថាម៉េចទៅចឹងចម្លើយថាម៉េចទៅបើធម្មបាលកុមារបកាយយ៉ាងហ្នឹងចេះយ៉ាងហ្នឹងឆ្លាតយ៉ាងហ្នឹងហើយរកមិនឃើញអញ្ចឹងអន្ទ្រីឈ្មោលនឹងឆ្លើយថាពេលព្រឹកស្រីនៅមុខតាមពេលថ្ងៃត្រង់ស្រីនៅដើមទ្រូងហើយពេលជុំដេកស្រីនៅជើងហ្នឹងមកធម្មបាលកុមារក៏ត្រឡប់ពីព្រៃចូលប្រាសាទវិញដល់ថ្ងៃទី7ហ្នឹងក៏ជួបក្បាលមហាព្រំហើយក៏បានឆ្លើយប្រាប់នៅចំឡោយទាំង3ហ្នឹងដល់ក្បាលមហាព្រំ
ហើយក្បាលមហាព្រហ្មហ្នឹងបានទទួលចម្លើយហ្នឹងថាចម្លើយជាត្រឹមត្រូវអញ្ចឹងហើយក៏គោរពពាក្យសច្ចៈខ្លួនឯងក៏កាត់ក្បាលហ្នឹងថ្វាយព្រះធម៌ថ្វាយសិរីទាំង៣ប្រការហ្នឹងជូនទៅដល់ធម្មវត្តកម្មាហ្នឹងញោមហ៎មុននឹងកាត់ក្បាលហ្នឹងក្បាលមហាព្រហ្មផ្ដាំផ្ដាំកូនទាំង7នាក់ហ្នឹងណាផ្ដាំកូនទាំង7នាក់ថាកាលបើក្បាលបីដាងធ្លាក់ចេញពីកហើយសំកូនទាំង7នាក់ហ្នឹងនាំគ្នាហែក្បាលបីដាហ្នឹងដាក់តម្កល់នៅក្នុងគូហាភ្នំកៃលាសណាញោមនៅគូហាភ្នំកៃលាសហៀបនឹងកិលានឹងណាផ្លប់លើញោមហើយឡើងញោមផ្លប់ទៅលើឡើងឡើងមកហាក់មកឡើងណាពោជាគេញោមហាក់មកលើភ្នំកៃលាសហ្នឹងគឺនៅភ្នំសមេរុភ្នំព្រះសម័យគឺភ្នំហាមពៀនភ្នំហាមឡៃភ្នំហាមឡៃសម័យឥឡូវគេស្គាល់ភ្នំហាមឡៃណាញោមភ្នំហ្នឹងធំជាងគេពោជាងគេនៅក្នុងពិភពលោកណាញោមអរហើយពុទ្ធសាសនាតកតងរឿងទេវតាតកតងនឹងព្រះអង្គព្រមគឺនៅក្នុងនឹងឯងក្បាលមហាព្រមនឹងប្រាំកូនទាំង7ថាកុំយកក្បាលបិតានឹងទៅចោលនៅលើដីកុំចោលទៅក្នុងទឹកសមុទ្រកុំចោលទៅលើអាកាសមកតាមបាននៅតែគូហាភ្នំកៃលាសនឹងទេឯកាណាបយោទៅចោលលើដីថាកាលចែកដីញោមហ៎កាណាបើចោលនៅក្នុងសមុទ្រឬរីទឹកអត់មានទឹកហើយកាណាបើចោលទៅលើអាកាសគឺអត់មានភ្លៀងញោមហើយយើងពិចារណាទាំងអស់គ្នាញោមហ៎ប្រាំនាទីទៀតញោមយើងពិចារណាទាំងអស់គ្នាអំពីសេរីទាំង3ប្រការញោមហ៎ស្រីនៅពេលព្រឹកនៅមាត់នៅមុខស្រីនៅពេលថ្ងៃត្រង់តាមទ្រូស្រីនៅពេលរៀប